អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមួយគូទៀតហើយនៅក្មេងមិនទាន់បាត់ក្លិនទឹកដោះផងចូលរោងកាបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលថ្មីថ្មីនេះមានការរិះគន់ទៀតហើយដោយបានឃើញរូបថតមួយចំនួនបង្ហាញអំពីទស្សនៈពិធីរៀបអាពាហ៍ពិពាហ៍មួយដែលកូនកំលោះកូនក្រមុំមានវ័យក្មេងៗខ្លាំង ដោយមតិរិះគន់បានលើកឡើងថាឪពុកម្ដាយរបស់ពួកគេហាក់ដូចជាមិនបានគិតឲ្យបានច្បាស់លាស់សោះឡើយពីការរៀបការឲ្យកូនកូនទាំងនៅក្មេងវ័យបែបនេះដោយមិនដឹងថាតើនៅថ្ងៃអនាគតពួកគេនឹងជួបជាមួយនឹងបញ្ហាអ្វីខ្លះនោះទេដោយអ្នកខ្លះទៀតក៏បាននិយាយថាមិនទាន់បាត់ក្លិនទឹកដោះផងរៀបការបានមតិខ្លះក៏និយាយថា រៀនឲ្យមានការងារសិនទៅប្អូនចាំគិតគូររឿងគ្រួសារហើយក៏នៅមានពាក្យពេចន៍មួយចំនួនទៀតស្របពេលគ្នានេះផងដែរតទៅភាពនៃពិធីមង្គលការនោះយើងបានឃើញថាកូនកំលោះកូនក្រមុំពិតជាមានវ័យក្មេងខ្លាំងណាស់ជាមួយនឹងអ្នកកំដរក៏មានវ័យស្របាក់ស្របាងនឹងពួកគេផងដែរការរិះគន់របស់មហាជនមួយចំនួនធំគឺមិនពេញចិត្តជាខ្លាំងចំពោះការឲ្យក្មេងៗឆាប់រៀបការបែបនេះ គួរណាស់តែអោយគេយល់ដឹងឲ្យបានច្រើនជាងនេះសិនចាំរៀបការអោយដែលការរៀបអាពាហ៍ពិពាហ៍នៅក្មេងវ័យបែបនេះគឺមិនមែនជាលើកទីមួយនោះឡើយដែលយើងបានឃើញកាលពីមុនៗក៏យើងបានឃើញព័ត៌មានចុះផ្សាយអំពីក្មេងៗរៀបអាពាហ៍ពិពាហ៍បែបនេះផងដែរហើយក៏ទទួលបានការរិះគន់យ៉ាងចាស់ដៃពីសំណាក់មហាជនដូចគ្នាផងដែរចាមួយគូទៀតហើយបងប្អូន គ្រាន់តែបង្ហាញរូបអស់ទាំងនេះភ្លាមទទួលការរិះគន់ប្រុងប្រៀបតែម្ដងដោយឃើញកូនកំលោះកូនក្រមុំមានវ័យក្មេងខ្លាំងពេកការរិះគន់បងប្អូនពិតជាមិនខុសនោះឡើយការដែលរៀបការនៅក្មេងវ័យបែបនេះពួកគេមិនទាន់ចេះអំពីការរកប្រាក់ដើម្បីផ្គត់ផ្គង់គ្រួសារក៏ដូចជាយល់ច្បាស់អំពីការរស់នៅបែបជាគូថានឹងត្រូវប្រឈមបញ្ហាអ្វីខ្លះនៅក្នុងជីវិត យ៉ាងណាមិញក៏សូមជូនពរដល់បងប្អូនទាំងពីររៀបការនឹងគ្នារួចហើយត្រូវចេះស្រឡាញ់ចេះអត់ឱនឲ្យគ្នាយកចិត្តទុកដាក់ចំពោះគ្នាចាប់ដៃគ្នារកស៊ីសាងជីវិតគ្រួសារឲ្យមានសុភមង្គលចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតេតតងទៅនឹងនោះនោះ ទីបំផុតស្គាល់មុខអ្នកជិះរថយន្តបំពែកសារ៉ែនទៅសាលារៀននោះហើយកាលពិនគឺជាប្អូនប្រុសរបស់ចាថាតើជាប្អូនប្រុសរបស់អ្នកណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារាជធានីភ្នំពេញប្រិមមជម្រាបច្បាស់រួចហើយរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមកាលពីពេលថ្មីៗនេះរថយន្តសារ៉ែនដែលមានអ្នកបើកជិះទៅសាលារៀន យ៉ាងណាមិញមានមនុស្សបីនាក់មានពាក់ព័ន្ធក្នុងករណីក្មេងប្រុសជាសិស្សសាលាឯកជននៅខណ្ឌជ្រោយចង្វាដែលបានប្រើប្រាស់រថយន្តពាក់ស្លាកលេងនបបំពាក់សារ៉ែនជិះទៅសាលារៀនត្រូវបាននគរបាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏ហៅឲ្យចូលខ្លួនមកបំភ្លឺនេះបើតាមលោកវិរៈសនីឯងសានសុកសីហាជំនួយការឧត្តមសនីឯងសធិនអគ្គស្នងការដ្ឋាននគរបាលជាតិស្នងការដ្ឋានរាជធានីភ្នំពេញ នឹងជាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញប្រាប់បណ្ដាញសារព័ត៌មានហ្វ្រេសញូនៅព្រឹកថ្ងៃទី15ខែកុម្ភៈនេះលោកសាន់សុកសីហាបានបញ្ជាក់ថាមនុស្សបីនាក់ដែលពាក់ព័ន្ធក្នុងករណីនេះត្រូវបានសមត្ថកិច្ចនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏ហៅឲ្យចូលមកបំភ្លឺរួមមានមានឈ្មោះតាំងសម្បត្តិឧត្តមជាសិស្សសាលាឯកជនដែលបានបើករថយន្តផ្លាកលេខនៅបតៅសាលារៀនព្រមជាមួយម្ចាស់រថយន្តត្រូវជាបងប្រុ
chiến. Rôm chưa mối mà chả đấm, rụt dốn miền chú mô thác, thoàn chí vẩn, chê môn tay nó cố bán, nơi ở kẹn dụ cơ thán ổn tàu bảo vệ. Lúc bần tỏ thác, bần tỏ bị bán, rê cá bị bảo chứa bổ rõn, có đôi chê miền cá chọc xài bổ rõ mến nó lực bần anh xung cung Facebook liềm. Ổn đồng xin này ai xa thến, à kẹt xin nông cá rốn nâng chía, xin nông cá nó cố bán là rì thân nếp nông bình, bán đạp bọt bánh chía. Đó cũng cả nghĩa, bố rô mến nâng bắt cảm rõ hát thơ cả xã ca cho mùi kariya lại cho ra cho phần cúng nâng ạch tì kà rửa thán, nâng cô bán khăn chú rồi chung bà. Đồng bầy thơ cả xã ra chú riêng, ôi bán đang chú bác ông phì bố rô mến đại bán chọc xài nỉ. Cả
ក្រោយពីធ្វើការចុះស្រាវជ្រាវដល់ទីតាំងសាលារៀនដោយផ្ទាល់បានដឹងថាពិតជាមានសិស្សសាលាម្នាក់មានឈ្មោះតាន់សម្បត្តិឧត្តមបានជិះរថយន្តផ្លាកលេខនៅបបំពាក់សារ៉ែនមកសាលារៀនពិតប្រាកដមែនរហូតដល់ថ្ងៃរសៀលទី 17ធ្វើការសាកសួរនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានគរបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី 18 អ្នកពាក់ព័ន្ធទាំង 3 រូបខាងលើត្រូវបានសមត្ថកិច្ចនៃការិយាល័យចរាចរណ៍ផ្លូវគោកធ្វើការកោះហៅឲ្យចូលខ្លួនមកបំភ្លឺជាករណីប្រើប្រាស់រថយន្តផ្លាកលេខនៅបបំពាក់សារ៉ែនជិះទៅសាលារៀនតាមចម្លើយរបស់ក្មេងប្រុសតាន់សម្បត្តិឧត្តមបានទទួលស្គាល់កំហុសនិងបានសារភាពថា រូបគាត់ពិតជាបានយករថយន្តបងប្រុសរបស់គាត់ដែលពាក់ផ្លាកលេខនៅបបំពាក់សារ៉ែនជិះទៅសាលារៀនពិតប្រាកដមែនតាមការស្រាវជ្រាវនិងបញ្ជាក់យ៉ាងច្បាស់ពីការិយាល័យផុសតាមរថយន្តដែលពាក់ផ្លាកលេខនៅប២៨៧មិនមាននៅក្នុងបញ្ជីសារពើភ័ណ្ឌរបស់ស្នងការនគរបាលរាជធានីភ្នំពេញឡើយជាក់ស្ដែងរថយន្តនេះត្រូវបានម្ចាស់ដើមមានឈ្មោះ ພອນຈີວັນដែលជាអតីតមន្ត្រីនគរបាលនៃស្នងការដ្ឋាននគរបាលខណ្ឌមានជ័យបច្ចុប្បន្នជាមន្ត្រីនគរបាលនៅអគ្គស្នងការដ្ឋានអន្តរប្រវេសន៍បានស្នើសុំធ្វើផ្លាកលេខនៅបយកមកបំពាក់លើរថយន្តឯកជនរបស់ខ្លួនតាំងពីឆ្នាំ2016មកម្លេះលុះក្រោយមកខែតុលាឆ្នាំ2020ឈ្មោះພອນຈີວັນបានលក់រថយន្តនេះឲ្យទៅមិត្តភ័ក្ដិរបស់ខ្លួនមានឈ្មោះថាតាន់វិជាបុត្រដែលជាមន្ត្រីនគរបាល នៅរាជបណ្ឌិតសុភេនគរបាលជិនអ្នកពាក់ព័ន្ធទាំង3រូបនេះបានទទួលស្គាល់នៅកំហុសរបស់ខ្លួនជាពិសេសបានធ្វើការសុំទោសជាសាធារណៈចំពោះប្រជាពលរដ្ឋទូទៅជាពិសេសសមាជិកនគរបាលជិននៅកំហុសរបស់ខ្លួនដែលបានអនុញ្ញាតឲ្យប្អូនប្រុសរបស់ខ្លួនប្រើប្រាស់រថយន្តពាក់ផ្លាកលេខនៅបបំពាក់សារ៉ែនជិះទៅសាលារៀនដែលខុសពីច្បាប់បានកំណត់ ក្រោយពីទទួលស្គាល់កំហុសធ្វើកិច្ចសន្យានិងសុំទោសជាសាធារណៈរួចសមត្ថកិច្ចការិយាល័យចរាចរណ៍នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការប្រគល់រថយន្តនិងមនុស្សទាំង3នាក់នេះទៅនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈដើម្បីត្រួតពិនិត្យឲ្យបានច្បាស់លាស់អំពីផ្លាកលេខជាពិសេសនីតិវិធីផ្សេងៗពាក់ព័ន្ធនឹងការលក់ដូររថយន្តផ្លាកលេខនៅបនឹងការប្រើប្រាស់ រថយន្តពាក់ផ្លាកលេខនៅបបំពាក់សារ៉ែនជិះទៅសាលារៀនដោយជនស៊ីវិលដែលមិនមែនជាសមត្ថកិច្ចម្យ៉ាងវិញទៀតដោយរថយន្តនេះមិនមែនជារថយន្តរបស់អង្គភាពនាយកដ្ឋានចរាចរណ៍និងធ្វើការដោះសារ៉ែនចេញហើយដោយការយករថយន្តនេះទៅប្រើប្រាស់ខុសគោលការណ៍សមត្ថកិច្ចនិងធ្វើការដកហូតផ្លាកលេខនៅបមករក្សាទុកមិនអនុញ្ញាតឲ្យប្រើប្រាស់បន្តទៀតឡើយ ចំណែកម្ចាស់ដើមរថយន្តនិងម្ចាស់បច្ចុប្បន្នដែលជាមន្ត្រីប៉ូលីសនោះនាយកដ្ឋានចរាចរណ៍និងការិយាល័យចរាចរណ៍ផ្លូវគោកនឹងធ្វើរបាយការណ៍គោរពជូនទៅដល់ប្រធានអង្គភាពរបស់ពួកគាត់ទាំងពីរដើម្បីអនុវត្តបន្តនិងដាក់វិន័យកងកម្លាំងចំពោះកំហុសនេះផងដែរចាពេលនេះស្គាល់អត្តសញ្ញាណអ្នកដែលបើករថយន្តបំពាក់សារ៉ែនជិះទៅសាលារៀនហើយគឺអ្នកដែលបើកមានឈ្មោះថាតាន់សម្បត្តិឧត្តម ហើយឡាននោះគឺមិនមែនជាឡានរបស់ខ្លួននោះឡើយគឺជាឡានបងប្រុសរបស់ខ្លួនដែលមានឈ្មោះថាតាន់វិជាបុនគាត់គឺជាមន្ត្រីនគរបាលនៅបណ្ឌិតសុភានគរបាលជិនការដែលបើកឡានបំពាក់សារ៉ែនជិះទៅសាលារៀនបែបនេះគឺខុសនឹងគោលការណ៍ដោយសារតែជាជនស៊ីវិលមិនមានសិទ្ធិក្នុងការប្រើប្រាស់រថយន្តដែលមានស្លាកលេខនៅបកក៏ដូចជាបំពាក់សារ៉ែនបែបនេះឡើយពេលនេះសមត្ថកិច្ចកំពុងតែដោះស្រាយ នឹងធ្វើទៅតាមនីតិវិធីច្បាប់ហើយចា៎ហើយតេតតងនៅព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា